អូហើយតើកណាលឺចេះឮលោកចាស់ហ្នឹងចេះអត់ដាក់ញឺអត់ដាក់លបលទីអីក៏ដែរតុកតុករត់ទៅទីតុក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 ទៅចោលហ្នឹងចូលតែលើទីសាកាទេហើយកលិនដល់អមរត់ទៅផ្ទះបានទីចាំងសាមហ៎សាមហ៎អត់មិនទេចឹងមិនទេធ្វើមិនទេដងហើយដល់ខ្លួនផាត់ទៀតមិនអើខ្ញុំតែខ្លួនជាងគេខ្ញុំអីអរ៉ាខ្ញុំបៃខ្ញុំបៃបងបងតែខ្ញុំជាងគេបងណាគេយល់យល់បងតែលេសាពៀនតែវិញជាងគេស្មានណាអ្នកលេងអត់ប្រាក់ប្រាក់ម៉ែប្រាក់ប្រាក់អីប្រាក់រៀលជាជនសរុបប្រមាណពីលានមួយលានប្រកាន់ទៅអីស្ដាំស្ដាំកាលណាទៅជាងគេមិនដូចគេកាលណាទៅជាងគេគុំគុំហេហេហេគាត់កែកែអត់ទៅកែអត់បានក្ដារគេអឺគុំគុំធំគុំធំគុំធំហើយរកវិជាតំណាងជាតិអីគេគោប្រៃអរេដាំស្មៅរកវិជាដាំស្មៅកាតំណាងជាតិកែអីអរគុណឡាយឈើឡាយឡាយឈើអឺឡាយប្រេងមិនដាច់អូយឆ្លោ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 យឆ្លអើឡើយទៅដល់ខាងឆ្វេងខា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 ងខអើលោកអ្នកទៅសម័កបីខែមេសាគេនោះចូលបានតំណែងណាមកចូលចូលចូលមកគេបើលេងបើរត់ទៅឡើងទៅលេងចូលមកវិញលោកតមាសបាញ់ណាស់ចូលមកនេះគ្រូរកគ្នាណាមកតមកវិញនេះហ្នឹងតាមណៃមកវាងឡើងមកណាមកអើទៅទៅមកយើងមកទៅក្រៅមកលេងទៅឡើងឡើងឡើងឲ្យស្ញាប់ស្ញាប់តែម្នាក់ឯងអ